ល្បិចទី11បញ្ឆោតខ្លាចេញពីភ្នំល្បិចបញ្ឆោតខ្លាចេញពីភ្នំអាចធ្វើការពន្យល់ពីរបែបមួយគឺបញ្ឆោតខ្លាឲ្យចាក់ចេញពីព្រៃជ្រៅដេញឲ្យចេញវាលហើយធ្វើការបាញ់ប្រហារតែម្ដងទីគឺដេញខ្លាឲ្យរត់ចេញឆ្ងាយទើបទៅចាត់ការពពួកឆ្កែចិញ្ចក់ដែលសំអាងលើអំណាចខ្លាដើររាតត្បាតរាល់ថ្ងៃនឹងចេញបអនុវត្តចំពោះមនុស្សវិញគឺត្រូវបញ្ឆោតមនុស្សដែលគ្រោះថ្នាក់និងសំខាន់បំផុតចេញឲ្យផុតពីមូលដ្ឋានដែលជាទីតាំងឬគល់ធ្វើឲ្យគេបាត់បង់លទ្ធភាពតបតទើបចាត់ការគេជាបណ្ដាបណ្ដាឬមួយក៏បំបែកមនុស្សដែលសំខាន់សំខាន់ដែលនៅក្បែរខ្លួនគេឲ្យគ្រៀតចេញឆ្ងាយកាត់បន្ថយកម្លាំងពិតទើបឈានទៅចាត់ការបណ្ដាបណ្ដាខាង2និយាយថាមូលហេតុដែលខ្លាអាចបង្ក្រាបឆ្កែបានដោយសារក្រញាំបើធ្វើឲ្យខ្លាបាត់បង់ក្រញាំហើយឲ្យឆ្កែប្រើក្រញាំវិញនោះខ្លាពិតជាត្រូវបង្ក្រាបវិញមិនខានល្បិចកលនេះប្រើប្រាស់ក្នុងការដណ្ដើមអំណាចប្រជែងយកផលប្រយោជន៍ច្រើនបំផុតអាចនិយាយបានថាមានតាំងពីអតីតកាលមកម្ល៉េះបច្ចុប្បន្នរឹងរឹតតែខ្លាំងខ្លាមួយចំនួនខ្លាំងជាងមួយចំនួនមិនកាន់តែប្លែកអស្ចារ្យដណ្ដើមអំណាចគឺជាមធ្យោបាយដើម្បីទាញយកផលប្រយោជន៍ដើម្បីផលប្រយោជន៍ទើបជាគោលបំណងពិតនៃការដណ្ដើមអំណាចមិនមែនដែលមានមនុស្សភ្លើល្ងើពកថ្ងាសណាដែលមិនមែនដើម្បីផលប្រយោជន៍ហើយទើបដឹងដណ្ដើមអំណាចនោះទេក៏ពុំដែលជួបប្រទះថាផលប្រយោជន៍ដែលគ្មានការគាំពៀពីអំណាចអាចនៅថិតថេរបានយូរអង្វែងដែរដើម្បីសម្រេចគោលបំណងរបស់ខ្លួនឲ្យបានចាំបាច់ត្រូវតែដណ្ដើមអំណាចឲ្យបាននៅក្នុងដៃបើគ្មានអំណាចសម្រាប់ប្រើទោះបីជាមានអាវុធពិសេសបែបណាក៏គ្មានទីសម្រាប់ប្រើវាដែរបើគ្មានអំណាចពេលដែលជួបប្រទះរឿងក្តៅក្រហាយតើមានលទ្ធភាពឯណាទៅបញ្ចេញកំហឹងបានពេលដែលជាងថៃកុងមានអំណាចនៅក្នុងដៃអាចសម្លាប់អាចប្រទៀនសាក់តាមចិត្តចង់ពេលដែលគ្មានអំណាចគ្រប់គ្រាន់គ្រាន់តែជាកូនឈ្មោះលក់អំបិលតូចតាចម្នាក់តែប៉ុណ្ណោះនៅលើលោកយើងនេះមនុស្សសាមញ្ញជាច្រើនមានអំណាចស្លាប់មន់របស់គេអាចខ្លាចជាព្រួយផ្ទុយទៅវិញអ្នកខ្លាហានជាច្រើនដែលធ្លាប់ធ្លួយដាបទៅរបស់គេបានខ្លាចជាកម្ពុជាបច្ចុប្បន្នទៅវិញហើយនេះម្នាក់ម្នាក់អាងអំណាចក៏ដណ្ដើមរាល់កិច្ចការតែងតែយកភាពខ្លាំងដើម្បីប្រឡងប្រជែងគេចិត្តប្រវាញ់ខ្លើមនិយាយដើមវាប្រហាក៏លុកតតែម្នាក់ម្នាក់ខ្លាចជាសត្វខ្លាម្នាក់ម្នាក់ទៅជាព្រានព្រៃបញ្ឆោតខ្លាចេញពីភ្នំគឺជាវិធីមួយនៃការសម្លាប់ខ្លាគោលបំណងរបស់វានៅត្រង់កំសោយកម្លាំងតបតរបស់សត្រូវនិងបន្ថយនៅភាពគ្រោះថ្នាក់ចំពោះខ្លួនឯងនៅក្នុងប្រវត្តិសាស្ត្រចិនអ្នកដែលប្រើប្រាស់ល្បិចបញ្ឆោតខ្លាចេញពីភ្នំដែលល្បីឈ្មោះជាងគេគឺឈិនភីងគេបានប្រើល្បិចនេះជួយដល់ស្ដេចលីវប៉ាងឲ្យរួចផុតពីគ្រោះថ្នាក់ជាញឹកញាប់សម័យជុនឈីវចិនជួងកុងក៏បានប្រើល្បិចនេះសម្លាប់អូមង្ការរបស់ខ្លួនថៃស៊ូតាន់ដែរប្រវត្តិពិតចុងឆ្នាំនៃរជ្ជកាលចៅចិនវូកុងបានរៀបអភិសេកជាមួយនាងជៀងស៊ឺហើយប្រសូតបានបុត្រ2អង្គបុត្រច្បងព្រះនាងអ៊ូសិនបុត្របន្ទាប់ព្រះនាងតាន់អ៊ូសិនចាប់កំណើតនៅក្នុងសុបិនជាងស៊ឺស្អប់គេខ្លាំងណាស់ចំណែកបុត្របន្ទាប់ព្រះនាមតាន់មានរូបរាងសង្ហាស្វាហាប់ម្ចាស់ក៏ត្រីជាងស៊ឺស្រឡាញ់គេខ្លាំងណាស់ជាញឹកញាប់នៅចំពោះមុខព្រះភ័ក្រព្រះអង្គម្ចាស់ស្ត្រីតែងតែមានបន្ទូលអាក្រក់ជានិច្ចពីបុត្រច្បងសរសើរបុត្របន្ទាប់ថាឆ្លាតវៃព្រមទាំងឲ្យយោបល់ថាគួរផ្លាស់ប្ដូរឲ្យតាន់ជាអ្នកស្នងរាជវិញតែវូកុងបែរជាមានបន្ទូលថាបុត្រមានតូចមានធំមិនត្រូវឲ្យច្របូកច្របល់ទេម្យ៉ាងអ៊ូសិនក៏មិនដែលមានកំហុសអ្វីបើយោងតាមច្បាប់ធ្វើតាមទម្លាប់គឺមិនអាចធ្វើតាមយោបល់ព្រះមហេសីទេ
ហើយក៏ប្រកាសតែងតាំងឧសិនជាអ្នកស្នងនាយកសម្បត្តិចំណែកតនបានប្រគល់ខេត្តតូចមួយឲ្យគ្រប់គ្រងពេលវូកុងសោយទីមិនសោយទីមង្គតបាត់ទៅឧសិនក៏ស្នងរាជបន្តប្រនាមចិនជួងកុងម្ចាស់ស្ត្រីឃើញតនបានគ្រប់គ្រងត្រឹមកូនខេត្តតូចមួយហើយគ្មានអំណាចមិនសบายក្នុងប្រទេសតតែសោះក៏មានព្រះសវណ្ណីទៅកាន់ជួងកុងថ្ងៃនេះឯងបានស្នងរាជបិតាចំណែកប្អូនប្រុសបានគ្រប់គ្រងដីតែប៉ុន្មានរយលីប៉ុណ្ណោះរួមនៅក្នុងខេត្តតូចមួយហើយនៅចុងខាត់មាត់ញោកទៀតតើឯងដាច់ចិត្តដែរឬអីជួងកុងមានបន្ទូលសួរតាមយោបល់របស់ព្រះមេតាតើគួរធ្វើយ៉ាងណាចាំបាច់មេតានិយាយឬក្នុងព្រះសវណ្ណីរបៀបស្ដីប្រដៅហើយបន្តឲ្យគេគ្រប់គ្រងទីក្រុងធំមួយទៅយកល្អគឺទីក្រុងជើអ៊ីតែម្ដងទៅជួងកងប្រញាប់មានបន្ទូលប្រាប់មេដាវិញជើអ៊ីជាកន្លែងសំខាន់ព្រះបិតាបានផ្ដាច់ផ្ដាំឲ្យថាមិនត្រូវឲ្យនរណាគ្រប់គ្រងទេក្រៅពីកន្លែងនេះកន្លែងណាក៏បានដែរបើអញ្ចឹងប្រគល់រាជធានីឲ្យគេគ្រប់គ្រងក៏បានម្ចាស់ស្ត្រីមានព្រះសវណ្ណីព្រះសំដាប់ហើយជួងកងនៅស្ងៀមមិនចេញវិចារសេចក្ដីចឹងគិតយ៉ាងយូរទេក៏មិនឆ្លើយអើក៏មិនថាពេលនេះម្ចាស់ស្រីខ្ញាល់ហើយរលាស់ដៃអាមានព្រះសវណ្ណីទាំងច្រឡោតបើឯងនៅតែមិនយល់ព្រមនិរទេសវាឲ្យចេញពីព្រះនគរឲ្យផុតស្រឡះតែម្ដងទៅមិនហ៊ានទេមិនហ៊ានទេជួងកងប្រញាប់សុំទោសឲ្យមានបន្ទូលបុតសូមគោរពតាមបញ្ជាស្ដាយឡើងជួបជុំគ្នាអរិជវាំងក៏ប្រកាសតែងតាំងឲ្យតន់គ្រប់គ្រងរាជធានីលោកម្ចាស់ជឿជូឡើងខ្លាំងមេឃមួយមិនអាចមានព្រះអាទិត្យពីរប្រជារាស្ត្រមួយមិនអាចមានម្ចាស់ពីររាជធានីជាកន្លែងសំខាន់ណាស់ដីធំប្រជារាស្ត្រច្រើនទាំងកិច្ចការនយោបាយនិងយោធាមិននៅក្រោមព្រះរាជវាំងឡើយព្រះអង្គម្ចាស់តនគឺជាបុត្រសម្លាញ់ម្ចាស់ស្ត្រីបើប្រគល់រាជធានីដ៏ធំនេះឲ្យទៅគេព្រះបាននគរមួយមានស្ដេចពីរអង្គគ្រប់គ្រងដោយមិនដឹងខ្លួនមិនខានថ្ងៃណាមួយការស្រឡាញ់ធ្វើឲ្យមានដំណួតលទ្ធផលចុងក្រោយពិតជាស្មានមិនត្រូវនោះឡើយជួងកងមានបន្ទូលទាំងបង្ខំប្រទេសឈប់និយាយទៅធ្វើបែបនេះគឺតាមព្រះរាជបញ្ជារបស់ព្រះមេតាបានទឿនឲ្យប្រកាសតែងតាំងតនគ្រប់គ្រងរាជធានីជាបន្ទាន់មុនទៅទទួលតំណែងតនបានយាងទៅរាជដំណាក់មេតាដើម្បីសុំលាម្ចាស់ស្ត្រីដេញសេនាឆ្វេងស្ដាំចេញក្រៅរួចប្រាប់តនថាការតែងតាំងលើកនេះពិតជាធ្វើដោយបង្ខំណាស់ថ្ងៃក្រោយពិតជាមានការប្រែប្រួលបុតត្រូវគិតគូរជាមុនឲ្យហើយក្រោយពេលទៅដល់រាជធានីត្រូវប្រមូលទ័ពសន្សំស្បៀងត្រូវប្រុងប្រយ័ត្នគ្រប់ពេលវេលាឲ្យតែមានឱកាសមេដានឹងធ្វើផ្ទៃក្នុងឲ្យបុតលុះត្រាតែផ្ដួលរំលំអ៊ូសិនបានទើបសំតាមបំណងប្រាថ្នាជាតិនេះរបស់មេដាតនទទួលរាជបញ្ជាចេញពីទីក្រុងពេញដោយអំណួតទៅទទួលតំណែងជាវាយខេតស៊ីពីនិងប៉ៃពីដែលនៅចិត្តក៏បានចូលរួមអបអរសាទរពេលនោះថៃស៊ូតនក៏ប្រាប់ទៅអ្នកទាំងពីរទឹកដីដែលលោកទាំងពីរគ្រប់គ្រងគឺនៅក្នុងការត្រួតត្រារបស់យើងចាប់ពីពេលនេះតទៅរាល់ពន្ធអាករត្រូវតែយកមកបង់ឲ្យយើងកម្លាំងទ័ពត្រូវគោរពតាមបញ្ជាយើងមិនត្រូវជំទាស់ទេអ្នកទាំងពីរដឹងថាព្រះអង្គម្ចាស់តនជាបុត្រសម្លាញ់របស់ម្ចាស់ស្ត្រីមានសង្ឃឹមថាថ្ងៃក្រោយអាចឡើងគ្រងរាជ្យទៀតផងថែមទាំងឃើញឫកពីអង្គអាចការចេះដឹងពងខ្ពស់ពិតហើយគឺមិនហ៊ានប្រឆាំងទេហើយទាំងពេញចិត្តនឹងស្ដាប់តាមបញ្ជាទៀតផងចាប់ពីពេលនោះមកព្រះអង្គម្ចាស់តនបានបង្ហាត់បកបើនតងតបយ៉ាងយកចិត្តទុកដាក់បន្ថែមការតែងតាំងយកលេសចូលលោកលួយនំបន់អ៊ីនិងម៉ាលៀនដែលនៅក្បែរនោះ
ទឹកដីត្រួតត្រាកាន់តែធំទៅធំទៅជារៀងរាល់ថ្ងៃកម្លាំងកាន់តែរឹងមាំឡើងរឹងមាំឡើងមិនឈប់ឈរនាយចារកម្មបានរាយការណ៍ពីរឿងនេះជូនកងសាយឲ្យបន្តនៅក្នុងសាវនាការស្រាប់តែលឺមន្ត្រីម្នាក់ស្រែកត្រូវតែប្រញាប់កំចាត់ព្រះអង្គម្ចាស់តនចោលជួងកងនៅភ័ក្រសម្លឹងមើលគឺលោកម្ចាស់កងជីលីទេតាក៏សួរបញ្ហានេះលោកម្ចាស់មានយោបល់យ៉ាងណាដែរកងជីលីទូលតាំងពីដើមមកអ្នកដែលត្រូវតែងតាំងជាមន្ត្រីស៊ីវិលមិនត្រូវសួរនាំពីកិច្ចការយោធាបើហ៊ានរើសទ័ពចូលខ្លួនត្រូវតែសម្លាប់គ្មានការលើកលែងឥឡូវនេះព្រះអង្គម្ចាស់តនសំអាងលើអំណាចមេដាសំអាងលើការរឹងមាំរបស់រាជធានីបកខាត់កងទ័ពទាំងយប់ទាំងថ្ងៃបើមិនមានបំណងដណ្ដើមរាជបល្ល័ង្កទេតើដើម្បីអ្វីទៅសូមព្រះអង្គប្រទានសិទ្ធិដល់ទូបង្គំនាំទ័ពទៅបង្ក្រាបឲ្យទាន់ពេលវេលាជៀសវាងមានគ្រោះថ្នាក់ទៅថ្ងៃក្រោយតែតនមិនទាន់មានសកម្មភាពក្បត់ម្ល៉េះទេជួងកងទ័ពកងជីវីពោលទាំងក្តៅក្រហាយតំបន់ទីត្រូវកាន់កាប់សកម្មភាពដែលបែបនេះមិនហៅថាក្បត់ទេឬទឹកដីរបស់នគរមិនដាច់នឹងអាចឲ្យធ្វើស្រេចតែនឹងចិត្តនោះជួងកងព្រះសំណើចតនគឺជាបុត្រសម្លាញ់របស់ព្រះមេដាជាបងប្អូនបង្ការរបស់យើងគេថាសុខចិត្តបាត់បង់ទឹកដីមិនត្រូវធ្វើឲ្យល្អកកមនោសញ្ចេតនារវាងបងនិងប្អូនកូននឹងមិនអាយនោះទេកងជាលីទូទូព្រះបង្គំមិនមែនខ្លាចបាត់បង់ទឹកដីនោះទេគឺខ្លាចបាត់បង់នគរតែម្ដងកំឡុងព្រះអង្គម្ចាស់តនរីកធំធាត់ជារៀងរាល់ថ្ងៃបើសិនជានៅទ្រាំអនុគ្រោះតទៅទៀតខ្លាចទៅដល់ពេលកើតរឿងឡើងគ្មានលទ្ធភាពនឹងបង្ក្រាបនោះទេពេលនេះព្រះអង្គអនុគ្រោះព្រះអង្គម្ចាស់តនថ្ងៃក្រោយព្រះអង្គម្ចាស់តនមិនប្រកាសជាអនុគ្រោះចំពោះព្រះអង្គវិញទេមិនត្រូវនិយាយប្រេះប្រាសទេមិនចាំកងជាលីនិយាយចប់ទេព្រះអង្គខាត់ឲ្យគេឈប់និយាយហើយមានព្រះបន្ទូលតថាយើងចេះគិតគូរពីរឿងនេះហើយហើយក៏ប្រកាសបិទសាវនាការតែម្ដងកងជាលីចេញមកដល់ខាងក្រៅក៏និយាយទៅកាន់លោកម្ចាស់ជីជូព្រះអង្គប្រកាន់មនោសញ្ចេតនាបែបនេះពិតជាធ្វើឲ្យខូចកិច្ចការនគរហើយខ្ញុំបារម្ភណាស់ជីជូប្រាប់ទៅវិញព្រះអង្គជាស្ដេចល្អហើយឆ្លាតវាងវៃពិតជាមិនប្រហែសពីរឿងនេះទេប៉ុន្តែនៅចំពោះមុខមន្ត្រីច្រើនបែបនេះព្រះអង្គប្រហែសជាយល់ថាមិនគួរមានបន្ទូលឲ្យបែកខ្ចោចចាយលោកម្ចាស់ទៅគាល់ព្រះអង្គផ្ទាល់តែម្ដងទៅព្រះអង្គពិតជាមានបន្ទូលការពិតប្រាប់ហើយតាមការផ្ដល់យោបល់របស់លោកម្ចាស់ជឿជូលោកម្ចាស់កុងជីលីក៏បានចូលទៅគាល់ព្រះអង្គឯរាជដំណាក់ព្រះអង្គក៏សួរថាមានការអ្វីកុងជីលីទូសួរទូព្រះមង្គមមកនេះក៏ព្រោះតែរឿងព្រឹកមិញថ្ងៃដែលព្រះអង្គស្នងរាជអ្នកណាក៏ដឹងដែរមិនមែនជាគំនិតម្ចាស់ស្ត្រីទេម្ចាស់ស្ត្រីឈរនៅខាងព្រះអង្គម្ចាស់តនប៉ុណ្ណោះបច្ចុប្បន្នអំពើរាជត្បាតវិធីរបស់ព្រះអង្គម្ចាស់តនពិតជាផែនការដំណើរអំណាចដែលមិនអាចប្រកែកបានឡើយបើសិនជាផ្ទៃក្នុងឲ្យដៃទៀតរត់ប្រហាមួយនឹងទូឡើងពេលនោះខ្លាចតែណាជួងកងមានបន្ទូកាត់រឿងនេះបើសិនជាយើងធ្វើឲ្យផ្ទុះឡើងមុនពិតជាប៉ះពាល់ដល់កិត្តិយសប្រមៀនណាហើយព្រះអង្គមិនដែលឮរឿងចៅកងកំចាត់គាត់ឆាយទេឬត្រូវកំចាត់តែមិនកំចាត់បែរជាត្រូវគាត់ឆាយកំចាត់វិញដល់ពេលនោះទោះបីជាស្ដាយក្រោយក៏វាហួសពេលទៅហើយជួងកងដកដង្ហើមវែងហើយមានបន្ទូរឿងនេះយើងបានគិតគូររួចទៅហើយតនពិតមែនតែមានផែនការដំណើរបំណាយចំណែកព្រះមេដាពិតជាចេញមកការពារចំពោះអ្នកខាងក្រៅគេនឹងនិយាយថាយើងមិនគិតពីមនោសញ្ចេតនាបងប្អូនជាស្ដីថាយើងជាកូនអកតញ្ញូហេតុនេះយើងបានហេតុនេះហើយបានជាពេលនេះយើងមានតែធ្វើកោធ្វើថ្លង់តែប៉ុណ្ណោះស្រេចតែគេចង់ធ្វើអ្វីតាមចិត្តតែទៅចុះ
ដល់ពេលឃើញថាមានសកម្មភាពក្បត់ច្បាស់លាស់ហើយពេលនោះទើបអាចផ្ដន់ទៀតទោះគេជាចំហតែម្ដងពេលនេះកុងជីលីទើបយល់ពីគំនិតព្រះអង្គគេបាននិយាយថាព្រះអង្គពិតជាមានបញ្ញាញាណវាងវៃមែនមន្ត្រីទាំងអស់ពិតជាព្រៀបមិនបានឡើយក៏ប៉ុន្តែខ្លាចតែបណ្ដាបណ្ដោយូរទៅកម្លាំងព្រះអង្គម្ចាស់តន់កាន់តែរឹងមាំទៅរឹងមាំទៅពេលនោះពិតជាលំបាកហើយយកល្អគួររោគមជ្ឈបាយអុចអាលឲ្យគេបញ្ចេញសកម្មភាពតែម្ដងទៅទើបមានលេសអង្ក្រាបគេបានទាន់ពេលវេលាសម្ដីនេះពិតជាត្រូវនឹងចំណុចជួងកងកំពុងតែគិតក៏ប្រញាប់សួរតើមានផែនការល្អយ៉ាងណាកុងជីលីក៏ទូលលម្អិតបន្ថែមព្រះអង្គខានទៅសួរសុខទុក្ខព្រះអង្គនគរជើជាយូរមកហើយពេលនេះធ្វើជាទៅសាកសួរសុខទុក្ខព្រះអង្គជើហាក់ដូចជាទុកឱកាសឲ្យគេរួចពន្យុះឲ្យគេបង្កើតរឿងនាំតបវាសម្រុកចូលមកចំណែកទូព្រះមង្គមនឹងរងចាំគេក្បែររាជធានីឲ្យតែគេនាំតបចេញផុតទៅនឹងឆ្លៀតឱកាសវាសម្រុកកាន់កាប់ទីតាំងមូលដ្ឋានរបស់គេតែម្ដងនៅពេលនោះព្រះអង្គត្រឡប់មកក្រោយវិញហើយវាយបកពីខាងក្រោយម្ដងវិញទៀតពេលនោះទោះជាគេចេះហោះក៏មិនអាចគេចរួចដែរព្រះសន្តាប់ចប់ព្រះអង្គម្ចាស់ជួងកងមុខប្រសិទ្ធិសាហើយសរសើរពិតជាល្បិចល្អពិសេសមែនកុងជីលីក៏សុំលីដកដង្ហើមវែងរួចគិតថាលោកម្ចាស់ជីជូពិតជាគិតមិនខុសមែនថ្ងៃបន្ទាប់ជួងកងក៏ចេញរៀបបញ្ជាខ្លែងបន្លំមួយប្រទានសិទ្ធឲ្យទៅលោកម្ចាស់ជីជូដឹកនាំកិច្ចការនគរជំនួសចំណែកព្រះអង្គត្រូវធ្វើដំណើរទៅកាន់នគរជើដើម្បីគាល់ព្រះអង្គជើទៀងជឿម្ចាស់ស្ត្រីទទួលបានដំណឹងនេះគិតថាឱកាសមកដល់ហើយក៏ប្រញាប់ផ្ញើសម្បត្តិទៅប្រាប់ព្រះអង្គម្ចាស់ថៃស៊ូទន់ណាត់ថានៅដើមខែប្រាំងឲ្យធ្វើការវាយលុកមកចុះពេលនេះគឺចុងខែ4ទៅហើយកុងជីលីបានរៀបចំកម្លាំងមួយចំនួនលាក់ទុកតាមផ្លូវសំខាន់ៗមុនជាស្រេចចាប់បានអ្នកនាំសារហើយសម្រាប់ចោលរួចបញ្ជូនសម្បត្តិនោះទៅឲ្យព្រះអង្គម្ចាស់ជួងកងទ័ពមនុស្សសាងអំពើអ្វីត្រូវតែទទួលផលនោះជើងកងមានបន្ទូលហើយក៏ចាត់មនុស្សចំណិតឲ្យខ្លែងជាចំណិតរបស់មហារបស់ម្ចាស់ស្ត្រីផ្ញើសម្បត្តិឲ្យថៃសុទ័នរួចរងចាំទទួលចម្លើយឆ្លើយតបមកវិញសម្បត្តិឆ្លើយតបបញ្ជាក់ថាត្រូវតែធ្វើសកម្មភាពវាយលុកនៅថ្ងៃទី5ជាកំណត់សូមឲ្យលើកទង់ជ័យពណ៌សនៅក្នុងទីក្រុងដើម្បីជាសញ្ញាសម្គាល់ទទួលបានសម្បត្តិហើយជួងកងត្រេកអរណាស់ក៏មានបន្ទូលពតាំងមានគ្រប់គ្រាន់ហើយចាំមើលថាតើគេប្រកាសយ៉ាងណាទៀតរួចក៏ប្រញាប់ចូលគាល់ព្រះមេតាទូលថាប្រញាប់ទៅគាល់ព្រះជាចៅម្ចាស់ស្ត្រីក៏ទូលជាគួរសមហើយក្តាមផ្ញើប្រមាណម៉ាត់ដែរទៅជួងកងក៏នាំតបយ៉ាងកក្រឹកកក្រែងធ្វើដំណើរទៅកាន់នគរចៅពេលនេះកុងជីលីក៏បានរៀបចំកម្លាំងលាក់ខ្លួនពួនស្ទាក់ជាស្រេចរងចាំទទួលខ្លាដែលចុះពីលើភ្នំក្រោយពីទទួលបានសម្បត្តិសម្ងាត់របស់មេតាហើយព្រះអង្គម្ចាស់តន់ត្រៀមខ្លួនជាស្រេចរួចក៏បញ្ជូនបុត្រកុងសុនវ៉ាទៅខ្ចីតបពីនគរវេចំណែកព្រះអង្គម្ចាស់ដឹកនាំកូនចៅផ្ទាល់ប្រាប់ថាជួងកងមានកិច្ចការត្រូវចេញពីនគរដូច្នេះត្រូវតែរួចខ្លួនត្រឡប់ទៅជួយពិនិត្យកិច្ចការនរាជវាំងហេតុនេះក៏រៀបចំសេះលើកទង់ជ័យធ្វើដំណើរសម្ដៅទៅរាជវាំងដោយសឿងបឿងពេលនេះកម្លាំងបង្កប់របស់កុងជេលីក្នុងសម្ដីបំពាក់ស៊ីវិលបានបំលំខ្លួនចូលពេញទាំងទីក្រុងទៅហើយឃើញកម្លាំងទ័ពរបស់ថៃស៊ូទន់ចេញដំណើរផុតទៅក៏ដុតភ្លើងជាសញ្ញានៅក្នុងក្រុងកម្លាំងដែលលាក់ខ្លួននៅខាងក្រៅគ្រាន់តែឃើញភ្លើងសញ្ញាក៏វាយសម្រុកចូលតែម្ដងហើយក៏កាន់កាប់បានទីក្រុងទាំងមូលភ្លាមរួចចេញសេចក្តីប្រកាសផ្សព្វផ្សាយដល់ប្រជារាស្ត្រវិញមុខមាត់ក្បត់របស់ព្រះអង្គម្ចាស់ថៃស៊ូទន់នេះពេលនេះតែម្ដង
ហើយសឺតន់ដឹកនាំទ័ពដល់ពាក់កណ្ដាលផ្លូវក៏ទទួលដំណឹងថាទីក្រុងត្រូវបាត់បង់ទៅហើយជ្រួចច្របល់ក្នុងចិត្តយ៉ាងខ្លាំងបញ្ជាទ័ពឲ្យបកក្រោយភ្លាមគិតថានៅរងចាំនៅខាងក្រៅក្រុងត្រៀមវាយបកទៅវិញក៏ប៉ុន្តែទឹកចិត្តកងទ័ពកំពុងតែរំជើបរំជួលទៅហើយគ្រប់គ្នាកំពុងតែខ្សឹបខ្សៀវទៅវិញទៅមកយោបល់រាប់រយពាន់ម្នាក់និយាយថាហើយសឺតន់មានគំនិតមិនល្អគិតចង់ដណ្ដើមអំណាចការពិតកម្លាំងបង្កប់របស់កងជេលីបានបំលំខ្លួនចូលទៅក្នុងជួរតបជាស្រេចហើយផ្សព្វផ្សាយពីរឿងនេះតែក្នុងមួយយប់ប៉ុណ្ណោះទីហៀងក៏រំសាយខ្លួនអស់ពាក់កណ្ដាលថៃស៊ូតាន់ពិតជាជ្រួលច្របល់មែនទែនហើយដឹកនាំតបដែលសេះសល់រត់សំដៅយានអ៊ីនិតថានឹងប្រមូលសេះដុំតបនៅទីនោះឡើងវិញតែមិននឹកស្មានដល់ថាជួងកងបានកាន់កាប់តំបន់យានអ៊ីបាត់ទៅហើយដូច្នេះមិនអាចរងទៅមុខទៀតបានទេត្រូវបង្ខំរត់ទៅកាន់តំបន់ដែលនៅក្រោមការត្រួតត្រារបស់ខ្លួននៅកងស៊ុននៅកងឈិនវិញហើយបិទទ្វារទីក្រុងទាំងអស់ដើម្បីការពារខ្លួនក៏ប៉ុន្តែកម្លាំងទ័ពរបស់ជួងកងនិងកងជេលីបានដេញតាមយ៉ាងប្រកាសកូនប្រុងដ៏តូចមួយនេះមិនដូចនឹងអាចទប់ទល់នឹងការវាយផ្ទប់របស់កងទ័ពទាំងពីរច្រកដ៏ធំបានទៅពេលនេះទន់ដឹងថាខ្លួនបានដើរដល់ទីបញ្ចប់ហើយដកដង្ហើមវែងយ៉ាងអស់សង្ឃឹមរឿងនេះមកតែពីមាតាទាំងអស់តាមានមុខមាត់ឯណាទៅជួបមុខបងប្រុសទៀតនោះរួចក៏ធ្វើអត្តឃាតតែម្ដងទៅជួងកងក៏ឆែកយកសម្បត្តិដែលតាក់ទងគ្នាទៅមករវាងថៃសឺតន់និងម្ចាស់ស្ត្រីផ្ញើតារីតនីប្រាប់លោកម្ចាស់ជីជូប្រគល់សម្បត្តិនេះឲ្យទៅម្ចាស់ស្ត្រីហើយឲ្យជួងម្ចាស់ស្ត្រីទៅរស់នៅឲ្យជនបទក្រាន់តែឃើញសម្បត្តិភ្លាមអៀនខ្មាស់អត់ឧបមាយល់ថាគ្មានមុខឯណាទៅជួបមុខកូនប្រុសទៀតទេក៏ប្រញាប់រើអីវ៉ាន់ចេញពីរាជដំណាក់ភ្លាមតែម្ដងនេះហើយខ្លឹមសារនៃល្បិចបញ្ឆោតខ្លាចេញពីភ្នំ